OK សួស្តីអ្នកទាំងអស់គ្នានេះគឺជាការងាររបស់ខ្ញុំអឺ Bridgestone bicycle OK Bridgestone BS10 ឬក៏គេហៅថា Bridgestone SS10 ក្នុងឆ្នាំ1967រហូតដល់ឆ្នាំ1900វាមានប្រវត្តិតាំងពីឆ្នាំអស់នឹងមកមិនមែនត្រឹម67ទេ66ឆ្នាំ1960រហូតមកដល់ឆ្នាំ1970ជាងណាអញ្ចឹងអានេះខ្ញុំឆែកលើ logo របស់វាគឺឆ្នាំ1967 Bridgestone BS SS10 ណាលេខវាមានតែ2ខាងមុខ5ខាងក្រោយអញ្ចឹង10អានេះតួរបស់វាទាំងអស់ហើយអានេះគ្រឿងនេះគ្រឿងខ្ញុំចាប់ផ្ដើមអ្នកនរឃើញទេសម្អាតសំបីតែកម្មរបស់វានេះក៏ខ្ញុំដោះមកសម្អាតដែរកម្មរបស់វាមានឡើងស្នឹមឡើងអីតែខ្ញុំនឹងសម្អាតរបស់វាសម្អាតចេញនេះ Dayer Dayer នេះអត់ទាន់បានប៉ូលាផងវាស្អាតមកអញ្ចឹងតែម្ដងនេះនេះក្រុមមេមកពីនេះក្រុមមេឆ្នាំបកគេហ្នឹងនិយាយពីថាញាក់សាច់តែហ្មងដោះលាងគឺសម្អាតស្អាតចឹងតែម្ដងហើយក្បាលកម្មក្បាលកម្មគឺស្ពាន់ខ្ញុំប៉ូលារួចរាល់ហើយហត់ហត់ហត់ខ្លាំងមែនទេមិនមែនធម្មតាទេប៉ុន្តែខ្ញុំសប្បាយចិត្តនឹងធ្វើវាកាន់តែធ្វើកាន់តែអឺស្រឡាញ់វាប៉ុន្តែរបស់ភ្ញៀវបាត់ទៅហើយភ្ញៀវតាមទិញទៅតែបានមែនអានេះលាងសម្អាតរួចរាល់អានេះជាហ្វ្រាំងយើងត្រូវប៉ូលាសម្អាតទៀត OK អញ្ចឹងប៉ុណ្ណឹងបាន